អ្នករៀនអ្នកសូត្របាច់ចូលផ្ទះបានខ្ញុំរៀននៅក្រៅគ្រូក្នុងផ្ទះអ្នកចាក់សោបានហើយយើងអស់លំហាត់ដែរមែនទេហើយតើចូលលោកគ្រូណាខ្ញុំខលហើយអស់ហើយលោកគ្រូលំហាត់លេខប៉ុន្មានលំហាត់2ហ៎ចាខ្ញុំហៅចម្លើយចូលទាំងអស់លោកគ្រូខ្ញុំទៅគាត់បានកែប្រធានហ្នឹងបានផ្ញើចម្លើយមកខ្ញុំខ្ញុំត្រូវទាំងអង្គចម្លើយទៅគ្រូទាំងអស់ហ៎ខ្ញុំវិញសតឲ្យខ្ញុំយកទៅនេះបន្ថែមបានទៅគ្រូយកទៅមើលអឺលំហាត់នេះគ្រូដូចអត់ទាន់បានធ្វើទេមានចម្លើយអស់ហើយហ្នឹងគ្រូចម្លើយគ្រូទៅសេចូលដឹងថាអត់ផងកោដូចគ្នាប៊ីដូចគ្នាទីដូចគ្នាD ខុសគ្នាគ្រូខុសតែម្លេះទេគ្រូទីនេះទីពីចម្លើយចេញពីលំហាត់មួយមកនេះចម្លើយ D នេះឃើញ199ត្រូវហើយលោកគ្រូត្រូវទាំងអស់ខុសតែមួយខុសតែឌីចឹងខុសឌីខុសស៊ីឌីចឹងបានន័យថាលំហាត់ហ្នឹងគ្រូកណីហើយចឹងគ្រូផ្លេចថាគ្រូធ្វើហើយនៅហើយថាលំហាត់ខ្លះគ្រូ copy យកមកពីលើកាត់អញ្ចឹងតែវាចាំអ
កែហើយមិនដឹងបាក់បាក់ហើយហើយយើងចូលចំណុចមួយទៀតចឹងងុំដោហើយតែខ្ញុំមានអត់ខ្លៅទៅយើងលឺធំលេងតិចក៏គ្រូចាក់តែនិយាយចាក់ចម្រៀងងុំដោហើយអត់ទេតែពុខនពុខនមកវិញចាចាការមុនលឺថាគាត់ឈឺមិនអត់អីឥឡូវហ្នឹងគេឈឺទូកបខនណាឥឡូវគេហៅអត់ដែរលឺថាឈឺផងគេការមុនលឺថាឈឺតោះគ្នាមួយពុនកូនមានតអើយមិញវត្តអញ្ឈឺយើងត្រូវហើយហើយយើងចូលមួយទៀតការប៉ាន់ស្មានផលគុណបាទនេះថាចម្លើយដែរប៉ុន្តែចម្លើយប៉ាន់ស្មានអត់យកចម្លើយប្រកបទេប្រហែលបាទប្រហែលសាក់ធ្វើលំហាត់ដល់មើលចាគ្រូyou
បាទអត់មានចាំកញ្ញាអីណាគ្រូយកលេខហ្នឹងគុណដែរយើងបានស្មានបានន័យថាតម្លៃវាគុណវាអាចចេញកតុយចេញក្បៀនតែពេលយើងបានស្មានវាចេញទៅចំនួនគុណធម្មតាតែនេះយើងគិតឲ្យវាងាយងាយចាគ្រូនៅចាំបានទេដើម្បីបានស្មានផលគុណគេធ្វើមិនខ្លះអុយ S ម៉ា A គុណ B ដាក់ A គុណ B ហ្នឹងព្រៃកលារបស់ចក្រកម្មកែងហ្នឹងចិត្តដើម្បីបានស្មានវាគេធ្វើមិនដើម្បីងាយបានស្មានវាអើយយកបណ្ដោយគុណឲ្យទៅតឹងបាទធ្វើមិនទៀតដូចហ្នឹងទៅតែ56ចាគូកើតបាល់55តែគ្រូខុសខ្ញុំអីអត់អីទេប៉ុន្តែយើងមានវិធីធ្វើវាយ៉ាងហ្នឹងចាលោកគ្រូញ៉ាំបាយប៉ាន់ស្មានជេរគ្រាន់តែដើម្បីបានបានបង្កត់អត់ចាំណៃថាលេខហ្នឹងយើងបង្កត់វាសិនឯលោកគ្រូបាននេះបាទដើម្បីមានភាពងាយស្រួលយើងបង្កត់វាសិនតើចាំយកទៅគុណបើយើងគុណលេខទាំងអស់អាដែលវាមិនមែនបានស្មានទេយើងវាអាដែលហ្នឹងមិនយ៉ាងចង់ភ្លេចអស់លោកគ្រូយើងថ
ាប្រហែល56ក៏បានដែរដោយសារតម្លៃវាលេខហ្នឹងគេអាចប្រហែល57ក៏បានដែរហ្នឹង55 56 57ហ្នឹងយើងអាចនិយាយបានប៉ុន្តែវាតែហ្នឹងមកប្រកបតាមប្រកបចុះបើសិនជាលេខអាកន្លែង 5.25 ហ្នឹងបោះកន្លែងលេខ2ហ្នឹងលេខ5ប្រកបដែរបាទចាហ្នឹងប្រកបលេខយើងចេះហើយមិនចឹងចាមិនប្រកបលេខក្នុងណាមួយទៅមើលផ្ទងបន្ទាប់ប៉ុន្តែយទូទៅមិនប៉ាន់ស្មានផលគុណកុំឲ្យពិបាកគេប្រកបវាទៅជាចំនួនគុណទាំងអស់បាទនេះថា 10.8 ចឹងយើងយក 11 វយចិត្ត 11 ណា5.25 ចឹងយើងអាចនិយាយថា5ចឹងទៅចឹងវាបំលែងទៅជា 11.5 ចឹង 11.5 វាងាយមិនចឹង 11.5 គាត់យក 5.11 ឃើញ 55 ចប់ចឹងវាប្រហែល 55 ប៉ុន្តែវាអត់ត្រូវទេវាគាត់តែគៀកចឹងចម្លើយវាពិតដូចជា 56.7 ហ៎ចឹងគេអាចប្រហែលថា 55 56 ឬក៏ 57 ចឹងទៅចាលោកគ្រូThank you.
ហើយលោកគ្រូហេមកធ្វើឲ្យបានស្មានមួយលេងហាត់ឆានលេងគ្រូហាត់នឹងយកក្នុងសភៅមកហូតផងនឹងធ្វើតែ5 5អសោបីអសោបីគុតឡើងThank you.
Yes. Tan smart chit hai nau. Ton tan smart tu te ham ton hai phong. Chang. Nhưng từ lòng tôi xe thì nhà SMA được rồi. Nhà SMA đã dùm lại bình. Đây cái chồng ba đã dùm lại bà hai lên.
ហែលអាចខុស1ខុស2ក៏អត់អីដែរសំខាន់យើងចេះប្រកួតវាប្រហែលអត ឯណាប៊ីខ្ញុំឡើយដូចតែ1 6 6 18ចាតែអសប៊ី 0.95 ហ្នឹងចាបងពត់ឡើងវាបាន1បាន1អានោះ8ចុចអញ្ចឹង8ចុចប្រកួតបាន9ខ្ញុំ9ម្ដង9ឯបានតែអានោះអសអេឡើង18 គុណ នឹង 9 ហ្នឹងណាទៅខុសគ្នាឆ្ងាយដែរ 9.7 ដល់ពេលបង្កត់ឡើងវាបាន10 10 10អានោះអានោះ18អញ្ចឹងគុណនោះបានប្រហែល180អញ្ចឹងហ៎អូមែនលោកគ្រូភិកតាមចូលខ្ញុំចាំឡំទៅសេះដាក់ស្មារតីលោកគ្រូត្រូវអាលេខ8នេះដាក់នៅនេះThank you.
ចូលក៏មានកាត់ចេញឲ្យលើបាត់ចម្រៀងកាត់ឡើងចេញដល់ប្រាប់អត់ឃើញឯណាដល់ពេលបាត់ចម្រៀងដាក់មកបន្តិចគេខំចាក់ឲ្យអស់ភ្លើងអស់អីហើយអើបើអត់រៀនអត់អីគឺតែដល់ពេលរៀនហ្នឹងទៅពួនតោះ4ចាក់ហ្នឹងគេអស់លុយគេអស់ភ្លើង215បីដងបើសិនជាដើរយើងធ្វើដល់លេខចំណាយឃើញដល់1000អានឹងកាត់អត់កាត់វាធ្វើអីយើងប៉ាន់ស្មានចំណាយប៉ាន់ស្គើញប៉ុន្មានតែដាក់ប៉ុណ្ណឹងប្រហែលប៉ុណ្ណឹងចំណាយវាអាចឃើញដល់រាប់ពាន់រាប់ម៉ឺនក៏បានពីករណីអសអេនេះយើងប៉ាន់ទៅវាឃើញ180ហ្នឹងប្រហែល108มันស្មើគាត់ទៅប្រហែលនេះយើងធ្វើដាក់អស់ហើយគ្រូអានេះវាប្រហែលជា9
F ឃើញខុសគ្នា F ឃើញមែន F ទៅលោកគ្រូ F ឡាយការប្រហែលមែន F ខ្ញុំឃើញ1216ព្រោះគុណសាធិទៀតនោះចឹងតែ6គុណឲ្យ20បាន46គុណ26 1196នៅទីនេះគឺដែរអាចចម្លើយវាប៉ិតចម្លើយប៉ិតខ្ញុំអត់ដឹងទេលោកគ្រូខ្ញុំអត់បានគិតទៅខ្ញុំបានគិតថាចម្លើយប៉ិតចម្លើយប៉ិត1182ការឃើញដល់1200លោកត្រាបាទខំតិចទៅអត់អីឃើញត្រឹម1109អីអត់អីមួយ
បាទហើយណាចាពេលដូចគ្នានៅ F បាយកំបីក
ូរហើយតើលោកគ្រូមានកន្លែងណាខុសនេះប្រាប់គ្រូផងទៀតគ្រូហើយThank you.
ើយលោកគ្រូ Good មានកន្លែងណាដែលខុសគ្នាទេវីឃើញ180វីឃើញ9ទីឃើញ390ទីឃើញ496អីឃើញ112ឃើញ912អែឃើញ1216ទីឃើញ1080អេឃើញ1968អាយឃើញ1520ជេឃើញ3042ហេឃើញ3483អើឃើញ1444អឹមឃើញ333អឹមឃើញ492អូឃើញ1088 1100ជូ2537អូឃើញ1870ឃើញមានចំណុចខុសគ្នាណាដូចជានៅអក្សរ D អក្សរ F ហើយនៅប្រមាណទៀតដូចជា2 3ទៀតណាមានចំណុចខុសគ្នាខ្លះចឹងឡាយការអាច screenshot យកចម្លើយលោកគ្រូដែរគ្រូប៉ាន់ស្មាននេះដើម្បីត្រួតពិនិត្យមើលចំណុចខុសគ្នាទាំងឡាយវិញខ្ញុំសរសេរនេះដែរទៅបើខុសមានតែមើលតាមនេះអើយកុំមើលតាមគាត់ណាយកទៅទៀងផ្ទាល់គ្នាបើខុសយើងគុនសាមីមើលតាមវាខុសមកពីអីតាមគ្រូហើយនេះគ្រូផ្ញើឲ្យទុកអង្គៀមរបៀបហ្នឹងលោកហាត់ពីរអូមិនដែរឡើយកាធ្វើមិញហ្នឹងមួយម៉ោងបាទហើយទៅអញ្ចឹងស៊ីនឆាត់យកលោកហាត់ពីរទុកទៅណាហើយទៅសែងចូលមកតិចទៀតអមុនបាទនេះគ្រូដាក់ឲ្យ play play តិចតិចអឺរាយការណ៍ចំណាំមួយដែរបើសិនជាលេខនឹងប្រកួតទៅឃើញ0ណាឧបមាថាវា 0.20 ជាងបើ 0.20 ជាងពេលប្រកួតទៅវាបាន0អញ្ចឹងវាប្រហែលជា0យើងអាចថាប្រហែល0ក៏បានប៉ុន្តែធម្មតាគណៈប្រកួត0គុណនៅវាចេញ0គេគិតធម្មតាវិញគុំប្រកួតវាអីដែរថាយើងពេលយើងប្រកួតទៅចេញ0ហ្នឹងករណីប្រកួតទៅចេញ0ណាអសអ៊ីបាទអសអ៊ីហ្នឹងអសអ៊ីហ្នឹង 0.18 ពេលយើងប្រកួតទៅមិន0អញ្ចឹងហ៎ហ៎អញ្ចឹងយើងអានឹងអត់ប្រកួតហ្មងលោកគ្រូក្នុងករណីបែបហ្នឹងយើងចង់ប្រកួតក៏បានដែរវាប្រហែល0ប៉ុន្តែយើងសាកគុណធម្មតាមើលថាវាឡើងដល់0កម្រិតណាពីធម្មតាបើសិនជាលេខប្រកួតទៅវាចេញ0គេអត់ប្រកួតទេប៉ុន្តែប្រមាណវិធីគុណវាអត់បញ្ហាអីទេយើងអាចថាប្រហែល0បានអញ្ចឹងតែកណាប្រកួតទៅចេញ0ជាធម្មតាយើងមិនបាច់ប្រកួតវាទេគុណវាធម្មតាចាំយើងប៉ាន់ស្មានវិញចាំយើងយកចំនួនគុណវិញអញ្ចឹងណា
តែបើវិធីចែកអានឹងគេប្រកាន់កណ្ដាប់កົບសូនគឺគេអត់ធ្វើតែម្ដងគេអត់បានស្មានទេតោះណែហ្នឹងពេលឡាយកាកាលគ្រូណាបណ្ដាវិធីគុណគេអត់ប្រកាន់គេចង់ថាប្រហែលសូនក៏បានចម្លើយវាដូចឃើញ4ចុចជាងចម្លើយអាហ្នឹងណាស់សាក់អីតែបើវិធីចែកអានឹងចាំគ្រូដាក់លក្ខខណ្ឌកុំឲ្យប្រកួតបើកាន់នេះណាអូខេសុខសប្បាយឡាយកាយើងជួបគ្នាម៉ោង8:00 ម្សិលមិញទៀតលោកគ្រូសុខសប្បាយណាស់